សូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាលោកហើយក្មេងស្រីសម្បុលខ្មៅ2នាក់នេះប្រៀបដូចជានារីខ្មែរដែលស្អាតជាងគេបំផុតរាប់លានអ្នកនៅសម័យអង្គរ Facebook នៅកាលពីពេលថ្មីៗនេះមានរូបភាពមួយសន្លឹកបានបង្ហោះជាសាធារណៈហើយត្រូវបានគេនាំគ្នាធ្វើការចែករំលែកយ៉ាងច្រើនសន្ធឹកសន្ធាប់នៅលើបណ្ដាញសង្គម Facebook រហូតដល់រាប់ពាន់អ្នករូបភាពមួយសន្លឹកនេះបានបង្ហាញពីអត្តន័យជ្រាលជ្រៅខ្លាំងដោយសារតែការតែងខ្លួននិងរូបរាងរបស់នារីពីរនាក់នោះនៅក្នុងរូបភាពនេះបានឆ្លុះបញ្ចាំងពីនារីរាប់លានអ្នកចាស់នៅកាលពីសម័យដើមរបស់ខ្មែរនេះបើយោងទៅតាមគណនី Facebook មួយបានបង្ហោះថាមីលានីគឹមហួនបានបង្ហោះនៅលើគណនី Facebook ថាបើអ្នកទាំងអស់គ្នាមិនស្អប់ខ្ពើមពួកនាងទេជួយសារម្នាក់មួយផងដល់នារីខ្មែរសម័យអង្គរខ្មៅស្រអែមខ្មៅស្រស់ខ្មែរស្រឡាញ់ខ្មែរបេះដូងខ្មែរខ្មែរមួយជីវិតសូមបងប្អូនខ្មែរទាំងអស់គ្នាជួយថែរក្សាសម្បត្តិរបស់ជាតិយើងផងកុំឲ្យបាត់បង់ព្រោះពេលនេះទៅប្រទេសជិតខាងយើងកំពុងតែនាំគ្នាថែរក្សាយ៉ាងល្អនិងឆ្លៀតពេលដែលកូនខ្មែរយើងជាម្ចាស់មិនខ្វល់ឬភ្លេចខ្លួនគេតែងតែប្រាប់កូនចៅគេថាខ្មែរលួចពីប្រទេសគេប្រយ័ត្នបាត់បង់ទើបស្ដាយក្រោយចានេះគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាក្មេងស្រីសម្បុលខ្មៅពីរនាក់ប្រៀបដូចជានារីខ្មែរដែលស្អាតជាងគេបំផុតរាប់លានអ្នកនៅសម័យអង្គរចានាងខ្ញុំគឺសូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe និង Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា